បាទសួស្តីបងប្អូនទាំងអស់គ្នាហើយបាទថ្ងៃនេះចង់លើកយកប្រធានបទបាទកូរ៉ូឡាណាបាទតើហេតុអីបានជានៅតែមានការនិយមហើយនឹងចង់បានในការប្រើប្រាស់ចំពោះតកូលកូរ៉ូឡានេះបាទមិនថាតែសេរីទាបបាទឬក៏សេរីខ្ពស់ទេបាទអញ្ចឹងបងបងដែលគាត់ជា fan ហើយកំពុងតែពិចារណារកតកូលកូរ៉ូឡាអាចមើលវីដេអូ live នេះបាន ហើយខ្ញុំនឹងប្រាប់ពីបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ផ្ទាល់ជាមួយនឹងឡាន Corolla នេះក៏ដូចជាបាទបញ្ហាមួយចំនួនទៅលើរឿងឡាន Corolla នេះបាទសារខូចអីច្រើនជាងគេអញ្ចឹងណាបាទពីព្រោះថា Corolla នេះគឺឡានប្រចាំតកូលនៅបុស្បាអូតូយើងហើយអញ្ចឹងហេតុអីបាទបានជា Corolla នេះនៅតែមានការនិយមប្រើប្រាស់ច្រើនបាទសម្រាប់បងបងដែលមានថវិកាក្រោម10000ជាទូទៅ7 8000ហ្នឹងគឺគាត់ស្រឡឹងមើល Corolla ហ្នឹងហើយអញ្ចឹងហេតុអីបានជាវានៅតែជាជំរើសល្អសម្រាប់បងប្អូនបាទអញ្ចឹងខ្ញុំនឹងនិយាយពាក់ព័ន្ធជាមួយនឹងគុណសម្បត្តិរបស់វារៀងច្រើនជាងគុណវិបត្តិបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលរួមបានដូចគ្នាថាហេតុអីបានជា Corolla នៅតែជាជំរើសមួយដែលល្អហើយនៅតែល្អប្រើសម្រាប់បងប្អូនដែលគាត់មានថវិកាក្រោម10000យើងនិយាយអញ្ចឹងចុះណាបាទហើយយើងមានឡានផ្សេងច្រើនដូចគ្នាក្រោម10000នេះយើងមានឡានច្រើនសម្រាប់បងប្អូនរើសតែគាត់ណា Corolla នេះគឺបាទជាប្រធានបទថ្ងៃហ្នឹងអញ្ចឹងបងបងដែលស្រឡាញ់ប្រភេទផ្សេងអាច comment នៅក្នុងហ្នឹងបានដូចគ្នាខ្ញុំនឹងបង្ហាញជូនលម្អិតទៅតាមក្រោយណាហើយអត់សូវបាន live មករយៈនេះបាទរវល់ព្យាយាមកាត់ឡានចូលជូនបងប្អូនឲ្យបានច្រើនទៀតតែអត់មានទេបងប្អូនបាទពិបាកទិញចូលមែនតើហើយបងប្អូនដែលគាត់ទិញពីខាងបូស្បាអូតូទៅបងប្អូនត្រូវការលក់ដូរអីអាច inbox មកបានណាខ្ញុំទទួលទាំងអស់តែម្ដងបាទ តោះអញ្ចឹងបងប្អូនដែលចូលបានចូលមើលហើយបងប្អូនអាចជួយ comment ខ្ញុំតិចផងបាទរូបភាពនិងសំឡេងបាទបានច្បាស់ល្អទេអត់បាទខ្ញុំនឹងបញ្ជាក់ជូនទៅតាមក្រោយណាហើយនេះ Corolla 09នេះដូចអត់ដែលបានលំអិតជូនក្នុង live ទេនេះបាទ09នេះឃើញបងប្អូនយើងចាប់អារម្មណ៍ច្រើនមែនតើអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញជូនហើយហេតុអីបានជាអា09នេះអត់សូវមានអ្នកជិះអញ្ចឹងណាបងប្អូនយើងសួរច្រើនណា Corolla ហ្នឹងវាមិនបានអត់សូវមានអ្នកជិះអញ្ចឹងខ្ញុំនឹងឆ្លើយនៅក្នុងវីដេអូ live នេះដូចគ្នាណាតោះអញ្ចឹងបងប្អូនទទួលរូបភាពនិងសម្លេងបានច្បាស់ល្អហើយអាចជួយបញ្ជាក់ខ្ញុំនេះផងណាថ្ងៃនេះយើងនិយាយទៅប្រធានបទរឿង Corolla ទេហើយបងប្អូនយើងចាប់អារម្មណ៍ឡានណាផ្សេងអាច comment មកបានឬក៏ inbox មកពេលដែលចប់ខ្ញុំនឹងតបជូនបងប្អូនតែម្ដងស្អីមាសនេះគឺតួឯកថ្ងៃនេះបាទតួឯកថ្ងៃនេះទៅមកដល់នេះរួចរាល់ហើយខ្ចីមែនតើឡានគ្រឿងនេះតោះតែចឹងកុំឲ្យខាតពេលខ្ញុំនឹងចាប់ផ្ដើមទៅទី1ហេតុអីបានជា Corolla 09នេះអត់សូវមានអ្នកប្រើនៅក្នុងស្រុកយើងណាបាទតែបើនៅផ្សេងដូចជាគេជិះច្រើនគួរសមបាទបាទណា តោះចឹង Corolla 09នេះបើនិយាយពីតម្លៃគឺវាស្មើជាមួយនឹង Prius 010ហើយបើសិនជាបងប្អូនទិញក្រដាសពន្ធណាគឺតម្លៃវាស្មើនឹង Prius 010អញ្ចឹងទីផ្សារបើសិនជាយក Corolla យើងមកលក់ជាមួយនឹង Prius 010ប្រហែលជាបងប្អូនយើងមួយចំនួនធំគឺទៅបាទ Prius 010ហើយអញ្ចឹងបញ្ហាតែមួយទេដែលគេអត់សូវយកមកលក់ហ្នឹងគឺដោយសារតែតម្លៃហ្នឹងឯងបាទតែក៏មានបងប្អូនយើងដែលគាត់ស្រឡាញ់ដូចជាឡាននេះអញ្ចឹងអាហ្នឹងម្ចាស់គាត់ស្រឡាញ់ Corolla ហ្នឹងបងគាត់ខ្ជិលជិះPrius hybrid អីចឹងទៅបាទគាត់ទិញក្រដាសពន្ធយកមកទៅរៀបជិះខ្លួនឯងតែហ្មងបាទអញ្ចឹងឡាននេះម្ចាស់ពីរម្ចាស់បាទម្ចាស់ដើមទី1ហើយចូលម្ចាស់ក្រោយអញ្ចឹងទី2ហ្នឹងគឺកាត់ឈ្មោះទៅម្ចាស់ទី2ហើយហើយណាអញ្ចឹងតែពីរម្ចាស់ទេហើយឡាននេះគឺចេញពីខ្ញុំទៅទាំងពីរលើកបាទថ្មីនិងស្អាតដដែលទាំងអស់ នេះបងប្អូនមើលតាមជាងតាមអីនេះគឺនៅស្អាតទាំងអស់អញ្ចឹងសួរថាគ្រឿងបន្លាស់វាយ៉ាងម៉េចដែរបងប្អូនមិនភ័យទេរឿង Corolla វាមិនដែលជាអត់គ្រឿងទេណាបាទ Corolla Toyota នេះគឺវាមិនចេះអត់គ្រឿងនេះគ្រាន់ណាគ្រឿងវាអត់ធូរដូចឡាន Corolla 03ទេអញ្ចឹងណាបាទព្រោះថាតឡានតែវាតម្លៃខ្ពស់ក៏វាគ្រឿងបន្លាស់ក៏វាថ្លៃទៅតាមនឹងដែរអញ្ចឹងទៅតែគ្រាន់ណាបើអត់គ្រឿងហ្មងគឺវាអត់អាចទេណាហើយសួរថាវាធន់ល្អប្រើអត់គ្រឿង Corolla បងប្អូនមិនខ្វល់ទេជិះចុះខ្លាចតែបងប្អូនធុញវាទេហើយឡាននេះគឺរៀងស្អាតមែនទែនបាទដូររូបរាងដូរទាំងម៉ាស៊ីនដូរទាំងប្រព័ន្ធភ្លើងដូរគ្រប់យ៉ាងអស់ហើយដៃលេខដៃអីគឺខុសពី03ដាច់តែហ្មងណាអញ្ចឹងបងបងស្រឡាញ់09អាចជួយមកសាកបានឬក៏បងប្អូនកំពុងតែជិះ03អាចចង់យកវាយដូរអីបាទអាចយកមកបានណាយើងមើលជាក់ស្ដែងទៅតាមជាក់ស្ដែងអ្វីដែលពិសេសបងប្អូនឃើញហើយបាទឆ្នាំ2009ហើយលេខ2009អូ អែមកប់ហ្មងហើយលេងអស់ហើយណាខ្ញុំដូរយ៉ាងដូរអីគុជអីហើយអស់ហើយមកស្អាតជូនបងប្អូនហើយអញ្ចឹងស្រឡាញ់ពេញចិត្តអាចអញ្ជើញមកសាកបានតោះតែឥឡូវងាកមករឿងយើងវិញហេតុអីបានជាអា Corolla 03នេះបាទមករយៈក្រោយនេះនិយមច្រើនឃើញបងប្អូនយើងសួររកច្រើនណាទីមួយវាតម្លៃល្អបាទតម្លៃទីផ្សារគឺអត់ងាយធ្លាក់ទៅណាទេបងប្អូនតម្លៃវានៅតែប៉ុណ្្នឹង7000ជាង8000ជាងបានឡានខ្លះអាចលោតដល់9ជាងវាអាស្រ័យទៅតាមផែនឡានអញ្ចឹងណាហើយបងប្អូនដែលគាត់អត់តម្លៃ6000ជាងខ្ញុំគិតថាអឺរកអត់បានទេបាទបងប្អូនរកបានក៏រកបានវាផែនមិនស្អាតដែរបាទដូចផែនឡានចេះចេះបងប្អូនទៅទិញណាបាន6000ជាងអត់ទេបាទអញ្ចឹងសម្រាប់ Corolla 03តម្លៃហាងឆេងវាគឺល្អណាស់បាទល្អមែនទែនហើយសម្រាប់បច្ចុប្បន្នគឺបងប្អូនយើងក៏រកតែឡានដែលស៊ីសាំងតិចទេស៊ីសាំងតិចធន់អត់សូវឈឺក្បាលរឿងចូលជាងហ្នឹងបាទគឺ Corolla ហើយ Corolla ហ្នឹងសុំស៊ីហើយណាបាទបងប្អូនជិះចុះបាទខ្លាញ់តែបងប្អូនធុញជាមួយនឹងឡាន Corolla នេះទេបើត្រឹមតែ4ឆ្នាំអីបាទស៊ីផុយបាទបងប្អូនមើលតែប្រេងមើលតែទឹក មើលតែប្រេងមើលតែទឹកអាសាឆែកវាតិចទៅយើងធ្វើដំណើរផ្លូវឆ្ងាយអាសាឆែកអាសាឆែកតិចតួចទៅដឹងថា OK ហើយបាទអញ្ចឹងណាបាទជីចាស់03នេះនិយាយទៅណាទេបាទបងដានិតណាដូចខ្ញុំមកនិយាយខាងដើមអញ្ចឹងបងដោយសារតែតម្លៃទេបាទតម្លៃវាគឺស្មើនឹង Prius 010បាទណាដូចជាឡាននេះចឹងខ្ចីញ៉ាញ់អញ្ចឹង Prius 010តម្លៃវាហើយនឹង Corolla ភាគច្រើនគឺខ្ញុំជឿថាបងប្អូនយើងក៏រើសយកPrius ហើយតែ Prius អឺសុំទោស Corolla 09ដែលខ្ញុំបង្ហាញនេះអូមិនភ្លេចបញ្ជាក់តម្លៃឲ្យអានេះតម្លៃល្អមែនទេនេះអានេះតម្លៃលើបន្លែតិចតួចនេះបាទអញ្ចឹងមកដែលចង់បានខ្ញុំគិតជូនដល់11ជាងទេដើមឡើយឡាននេះដំបូងបំផុតគឺ13ជាងតបមកដល់តែម្ចាស់ទី2ខ្ញុំកាត់12ជាងតែដាក់គៀកគៀកមួយតម្លៃលក់ត្មងទៅគឺខ្ញុំគិតជូនដល់11ជាង11000ជាងអញ្ចឹងតម្លៃបដំផ្សងជាមួយនឹងបន្លែទេអញ្ចឹងអានេះបានទាំងរូបរាងអែមឆ្នាំក៏ខ្ពស់ហើយស៊ីសាំងតិចទៀតអញ្ចឹងបងប្អូនអាចពិចារណាបានណាបើពេញចិត្តអាចអញ្ជើញមកតម្លៃល្អមែនទែនមួយនេះលើតែមកបើសិនជាតម្លៃ11ជាងចេះតាំងពីដើមពី10ជាងពីដើមខ្ញុំជឿថាណាណាក៏ជី09នេះដែរតែវាអត់បាទកាលពីជំនាន់គាត់ទិញនេះបាទសិតតែ2ជាង20000ជាង30000ហើយបាទអញ្ចឹងតម្លៃវាថ្លៃអញ្ចឹងហើយដែលមូលហេតុវាអត់សូវមានអ្នកយកមកជិះបាទវាទៅតាមទីផ្សារណាបាទបើនិយាយពីគុណសម្បត្តិវាអ្នកដែលស្រឡាញ់ Corolla គឺគេនៅតែស្រឡាញ់អញ្ចឹងគឺគេដាក់ក្រដាសពន្ធជិះខ្លួនឯងតែម្ដងបាទតែអញ្ចឹងមូលហេតុវាប៉ុណ្ណឹងបងបងដានិតវាមានអីរឿងអីផ្សេងទេតែបើនៅដូចជានៅថៃនៅអាមេរិកនៅអីហ្នឹងគេជិះច្រើនបាទគេជិះច្រើនដោយសារតែវាធន់សំចៃច្រើនណាមួយនេះស៊ីតិចឯងតោះអញ្ចឹងបកមក Corolla 03យើងវិញក៏ដូចគ្នាដែរបងមិនឃើញហាងឆេង Corolla 03នៅល្អគ្រឿងបន្លាស់ក៏សម្បូរមិនចេះខ្វះទេអញ្ចឹងហើយអ្នកគាត់ជិះគាត់ធូខួបាទអត់សូវគិតរឿងចូលជាងចូលអីឯឡាននេះបាននៅសំណុំស្អាតទៀតនេះទឹកមាសនេះគឺនៅខ្ចីហ្មងហើយអានេះខ្ញុំគិតជូន8000ជាងតិចតួចឯងបាទអញ្ចឹងស្រឡាញ់ពេញចិត្តអាចអញ្ជើញមកមើលបានបាទគិតជូន8000ជាងតិចតួចឯណាបាទហើយបងប្អូនយើងគាត់ថាមិនបានភាគច្រើនឃើញតែ03 05 06ហ្នឹងមិនក៏អត់មានអញ្ចឹងបាទអាហ្នឹងសិតតែលើពាក់ព័ន្ធជាមួយនឹងការកំណត់ពន្ធនាំចូលអញ្ចឹងណាបាទវារៀងស្មុគស្មាញតិចបើសិនជានិយាយពាក់ព័ន្ធជាមួយនឹងរឿងការកំណត់ពន្ធអីហ្នឹងវាវែងឆ្ងាយបាទហើយដូចឥឡូវបច្ចុប្បន្នគឺគេលែងយកឆ្នាំចាស់ចាស់ចតចូលហើយបាទដូច Prius 010គឺបងប្អូនលែងឃើញសូវមានហើយភាគច្រើនគឺគេយក012 013មកតែម្ដងអញ្ចឹងណាអាហ្នឹងវាជារឿងផ្សេងមួយទៀតបាទអញ្ចឹងវាពាក់ព័ន្ធមួយការកំណត់ពន្ធតែបកមក Corolla វិញសម្រាប់03នេះគឺលែងមានហើយក្រដាសពន្ធនៅមានតែឡានដែលប្រើក្នុងស្រុកទេអញ្ចឹងបងប្អូនរើសយ៉ាងម៉េចឲ្យវាបានអាស្អាតស្អាតយកទៅជិះទៅបាទគឺអែមហើយមិនបាច់ភ័យទេហើយអឺផ្ដាំផ្ញើដល់បងបងមួយចំនួនដែលគាត់ចង់ទិញ Corolla 03បាទហើយរកឆ្នាំស៊ីនមកជុំខ្ញុំគិតថាប្រហែលជាអត់មានទេបងប្អូនបាទហើយខាងណាគេប្រាប់ថាបងប្អូនស៊ីនមកជុំខ្ញុំអត់ដឹងទេតែបើសម្រាប់ខ្ញុំខ្ញុំមិនដែលលើកខ្វល់អាលើសាច់ថ្នាំខាងក្រៅនេះគឺអត់ទេប្រភេទឡាន Corolla អញ្ចេះបើវាបាននៅក៏ទៅវាល្អទៅក៏វាអត់ទេខ្ញុំធ្វើមិនទេអញ្ចឹងណាបើសម្រាប់ខ្ញុំខ្ញុំមិនដែលខ្វល់លើរឿងអស់ហ្នឹងទេសំខាន់តែឲ្យតែបានសាច់ដៃខ្ចីខ្ចីអញ្ចេះមកបាទអានេះសាច់ដៃខ្ចីហើយបាទគឺអែមណាស់បាទអញ្ចឹងបងប្អូនជិះចុះបាទ Corolla នេះឆ្កេតឆ្កូតអីមិនភ័យវាទេជិះចុះបាទមិនភ័យបាទ។ បាទបងនៅនេះជិះមកឆ្អែតបាទខាត500បាទហ្នឹងហើយតម្លៃបើនិយាយចំណាប្រភេទឡាន Corolla ខាតមិនបានម៉ូតូទំនើបមួយផងបច្ចុប្បន្ននេះណាបាទម៉ូតូខ្លះបងប្អូនជិះខាតជួនកាល1500ក៏មានដែរណាបាទម៉ូតូខ្លះលេង4000 5000អីហើយហើយបងប្អូនជិះបានតែប្រហែលលក់វិញអីបាទខាត1000ជាង2000អាច2000នោះបាទ តោះចឹងយើងហង Corolla នេះយើងមាន3គ្រឿងជូនណាបាទអញ្ចឹងស្រឡាញ់មួយណាអាចមើលបានហើយយើងនៅមានខាងក្រៅពណ៌សមួយគ្រឿងទៀតតែខ្ញុំសូមបង្ហាញធូរធូរប៉ុណ្ណឹងចាស់យើងបង្ហាញម៉ូតផ្សេងម្ដងបាទបងមនុស្សឯកា Honda តោះ Honda នេះគឺ Honda Civic ឆ្នាំ2019មួយនេះនិយាយចំទៅខ្ញុំស្រឡាញ់ការតបតែងបាទម្ចាស់គាត់លេងលេងសាហាវមែនទែនហើយលេងមកចប់ហ្មងអត់មានឡៃសល់ទេឡាននេះបាទ wide body ក៏លេងហើយហើយសម្ាំងក៏លេងហើយទីទៀតខ្ញុំបញ្ជាក់តម្លៃជូនអានេះសម្ាំងប្រែនលឺអែមណាស់បងប្អូនហើយងុំល្អមែនទែនហើយនឹងលីបខាងក្រោមនេះមកជុំក៏ហើយហើយកាងនេះគឺជាកាង Type R បាទគ្រាន់តែគ្រឿងក្រៅលេងនេះមិនក្រោមពី7 8000ទេបងប្អូនណាហើយអានេះឆ្នាំ019បើនិយាយពីគ្រឿងក្នុងនេះថ្មីទាំងអស់បាទដូចក្រុមហ៊ុនអញ្ចឹងហើយអានេះដបូលកបោនបាទប្រឡាក់ដីតិចដែលថាខ្ញុំយកជីដែរទេឡាននេះបាទតនីតនីយកជីចេញលេងនេះបាទលីបខាងក្រោមឯងលេងអស់ហើយហើយកាងនេះសិតតែកាងលេងទាំងអស់បាទអញ្ចឹងគ្រាន់តែគ្រឿងលេងក្បែរម៉ឺនបងប្អូនណាហើយថ្ពាល់ក៏យើងលេងដែរនេះម្ចាស់គាត់លេង Type R ហើយតែគ្រឿងស៊ីនវាគឺនៅទាំងអស់ណាថ្ពាល់ស៊ីនក៏នៅដបូលមុខខាងលើនេះក៏នៅអឺកាងខាងក្រោយគឺនៅស៊ីនមានទាំងអស់បាទអញ្ចឹងបងប្អូនបើទិញទៅគឺបានទាំងសំណុំស៊ីនក៏បានដាក់លេងចេះក៏បានតែខ្ញុំគិតថាបានគ្រឿងលេងចេះហើយទៅដោះចេញទៅអីទេបាទអែមណាស់មួយគ្រឿងនេះហើយគីឡូគឺតិចទេត្រឹមតែ70000គីឡូជាងឯងឡាននេះគីឡូតិចមែនតើបាទនៅដៃខ្ញុំបន្ទាប់ពីម្ចាស់ផ្ទាល់អឺម្ចាស់ដើមស្អាតហើយឡាននេះលេងភ្លើងឌីមខាងក្នុងអីហើយអស់ហើយណាពូកខាងក្នុងអីគឺអត់មានដាច់លហែកទេអានេះកណាត់បាទពីរោងចាក់មកបាទគ្រាន់តែរៀងប្រឡាក់តិចដោយសារខ្ញុំយកវាជិះជាងមកមកស្រឡាញ់ Honda Civic នេះខ្ញុំគិតជូនតែ25000ជាងទេបាទ25000ជាងណាបាទតម្លៃស្មើនឹងអាព្រុសឆ្នាំ2016អីទេបាទស្អាតបាទកាខាងក្រោយនេះគឺនៅខ្ចីញញទាំងអស់បាទអត់មានតន់ដាច់អឡត់លហែកអីទេណាទេអត់មានទេណាតាមជាងនេះគឺនៅស្អាតល្អទាំងអស់បាទតែអញ្ចឹង Civic នេះខ្ញុំគិតជូនបាទ25000ជាងបាទតម្លៃល្អមែនទែនហើយ UV ឯងសិតតែល្អអស់ហើយបងប្អូនយកទៅគឺជិះតែម្ដងណាខ្ញុំធានាជូនគឺអត់ឲ្យខកបំណងទេឆ្នាំ2019បាទម្ចាស់ដើមទី1បាទអញ្ចឹងស្រឡាញ់ពេញចិត្តអាចចូលចែកចៅបានណាមួយនេះសំណប់ចិត្តរបស់ខ្ញុំហើយហើយដោយសារតែខ្ញុំណាយកព្រុសឆ្នាំ2018មកទៅអញ្ចឹងទៅខ្ញុំជិះអាមួយនេះវិញបាទជិះអាមួយនេះទៅក៏ដាក់លក់ Honda Civic នេះជូនបងប្អូនដោយសារខ្ញុំប្រើច្រើននៅក្នុងក្រុងអញ្ចឹងបាទ plug in ផងអីផងទៅវា save បានច្រើនហើយ Civic នេះក៏អត់ស៊ីច្រើនប្រហែលដែរបងប្អូនអានេះបើយើងជិះក្រៅក្រុង100គីឡូប្រហែលជា5លីត្រ5លីត្រកន្លះណាបាទឃើញស្ពរអញ្ចឹងទេតែអត់ស៊ីច្រើនទេស៊ីតិចទេហើយម៉ាស៊ីននេះគឺ1.8 turbo ជន់បានជន់បានបាទ1.8ណាបាទហើយពុនផ្លូវតែ150,000ទេធូរមែនទែនអញ្ចឹងស្រឡាញ់ពេញចិត្តអញ្ជើញមកគឺមួយគ្រឿងនេះគឺខ្ញុំជឿថាអត់មានច្រើនទេក្នុងពេញក្នុងស្រុកជាងគឺកម្របាទអែមខ្ចីញ៉ាំខ្ញុំមុនជិះស្រួលមួយនេះជិះបងប្អូនជិះខេតរត់លៀតវិញអូនិយាយថាញាក់សាច់មកខ្ញុំធានាឲ្យសៀមរាបអី100ជាងអីអត់មានកើទេបងប្អូនហើយស៊ីតិចធូរមែនតើជិះតែលឿនតែធូរអញ្ចឹងមកបងស្រឡាញ់អាចអញ្ជើញមកមើលបានណា Honda នេះហើយយើងមាន Highlander មួយទៀតបាទ Highlander នេះម្ចាស់ដើមទី1ហើយធានាជូនគឺមេឡានណានេះអត់មានទាស់ទេណាអានេះ03 4ម៉ាស៊ីនបាទប៉ុង1 03 4ម៉ាស៊ីនតែមខ្មៅបាទតែមខ្មៅហ្នឹងគឺនិយាយបាទចុងឆ្នាំ03ចិត្តចូល04ឡាននេះចិត្តចូល04ហើយបាទអញ្ចឹងបងបងស្រឡាញ់ Highlander អាចជើញមកមើលបានដូចគ្នាណាបាទយើងនឹងមានមួយគ្រឿងនេះជូនហើយធានាជូនអត់មានបុកប៉ះទេឡាននេះមូលតិលហ្មងបាទហើយគ្រប់ឡានបាទយើងធានាជូនអត់មានការកាត់តស្ងោរដូពណ៌ឬក៏ពុកច្រេះគឺអត់មានទេណាថ្មីឡាននេះថ្មីមែនតើ03បាទ4ម៉ាស៊ីនប៉ុក1សបកកង់4គ្រាប់គឺថ្មីទាំង4ហ្មងបាទយកទៅគឺអត់មានហត់ជេបចប់ទេឡាននេះបាទក្រុមអីលេងឲ្យអស់ហើយគ្រឿងខាងក្នុងគឺនៅស្អាតល្អទាំងអស់បាទ។ កាមេរ៉ាមុខក្រោយហើយហើយបាទមុខក្រោយហើយអស់ហើយណាអញ្ចឹងស្រឡាញ់ពេញចិត្តបាទអញ្ជើញមកបាទបងខេមរាបាទចង់បានមួយណាអាច inbox មកបន្ថែមមកខ្ញុំផ្ញើរូបភាពនិងព័ត៌មានលម្អិតជូនតាមក្រោយណាទាំងលុយសុទ្ធក៏ដូចជាបងប្អូនបងមលួសបាទអាច inbox មកខ្ញុំនឹងផ្ញើព័ត៌មានលម្អិតជូនបងប្អូនតាមក្រោយបាទតោះអានេះគឺខ្ចីណាស់បងប្អូនអើយ Highlander នេះហើយមួយឈុតនេះពិបាកទិញមែនទេបងប្អូនមួយរយៈនេះគឺអត់មានឡានថ្មីចូលទេដូចជាធុនតារាដូចកូឡាទឹកប្រាក់ទឹកអីហ្នឹងគឺយើងលក់លក់ទៅឲ្យអត់មានឡានចូលមកវិញណាដល់ពេលអញ្ចឹងពិបាកមែនទេបង check Harry បាទ09បាទចាំតិចបងសុំបង្ហាញអានេះហើយខ្ញុំទៅបង្ហាញ09ឲ្យបងម្ដងទៀតតោះនេះគឺអត់មានបុកប៉ះទេណាបាទ Highlander នេះគឺខ្ចីបងខ្ញុំធានាឲ្យហើយខានបាន live ជួបបងប្អូនយូរបាទមួយរយៈនេះគឺឲ្យទៅដល់ពេល live គឺបងប្អូនយើងគាត់មកមើលហ្នឹងអញ្ចឹងអត់បាន live អញ្ចឹងឥឡូវនេះឆ្លៀតបាន live បងប្អូនចង់មើលមួយណា comment មកបាទលំអត់ជូនទាំងអស់ហើយជាពិសេសបងបងដែលស្រឡាញ់ Corolla អញ្ជើញមកយើងនៅមាន3 4គ្រឿងជូនដែរបាទណាតោះ Highlander នេះខ្ញុំគិតជូន15ជាងបាទ03បាទចិត្ត04បើយើងនិយាយទៅនិយាយខ្លីគឺចិត្តចូលឆ្នាំ04ហើយតាមខ្មៅគូតកញ្ញាញ់បាទតោះពណ៌ទឹកមាសណាតោះឥឡូវទៅមើល09បន្តិចហើយបង check Harry មកត្រួសទៀតអានេះដូរអស់ហើយណាបងបាទរូបរាង stop ឆុងឆុងស្អាតបាទរៀងខាងក្រៅវិញគឺកប់បើថាបងបងដែលគាត់ស្រឡាញ់ប្រភេទ S ដឹងតែត្រូវហើយមកគឺគ្មានអីខុសទេហើយសម្រាប់ការបើកបរធៀបជាមួយនឹង03គឺខុសគ្នាឆ្ងាយណាស់បាទទាំងម៉ាស៊ីនទាំងសំឡេងខ្ទោចូលទៅខាងក្នុងទាំងការជន់គឺខុសគ្នាបាទខុសគ្នាដាច់ហ្មងអានេះលេងឲ្យអស់ហើយទាំងមញ៉េ Android ក៏ដូចជាកបោនេះគឺដាក់ឲ្យអស់ហើយណាតាមជាងតាមអីនេះគឺស្អាតភ្លឹងទាំងអស់ហើយអានេះគឺអត់ងាយមានទេបងប្អូនហើយបងប្អូនយកទៅជិះគឺដឹងតែអែមហើយបាទអ្នកដែលគាត់ជិះ09ខ្ញុំជឿថាខ្លាចតែធុញថ្ងៃណាមួយអីធុញបងចង់ដូរសេរីបាទបើថាឲ្យវាធ្វើទុកឈឺក្បាលខូចច្រើនគឺអត់ទេបាទអញ្ចឹងបងស្រឡាញ់09អាចអញ្ជើញមកបានណាម៉ាស៊ីនប្លុកម៉ាស៊ីននេះគឺដូរអស់ហើយជើងក្រោមអីវិញគឺហាប់បាទជិះស្រួល smooth ជិះមួយនេះគឺ GM ឲ្យគុជលេងឲ្យអស់ហើយជាពិសេសផ្លាកលេខលយទៀតបាទឆ្នាំ2009បាទលេខ2009យកមកបាទតោះចឹងខ្ញុំមានត្រួសត្រាសប៉ុណ្ណឹងជូនបងប្អូនណាហើយសម្រាប់បងបងណាដែលគាត់ចាប់អារម្មណ៍គ្រឿងណាមួយអាច inbox មកខ្ញុំនឹងដាក់តម្លៃក៏ដូចជារូបភាពឲ្យបងប្អូនលម្អិតទៅតាមក្រោយបាទហើយយើងមកយើងមានស្រីសនៅខាងមួយទៀតណានេះអានេះមួយទៀតបាទផ្លាកលេខ AL នៅមួយគ្រឿងនេះទៀតតែមួយនេះនៅឆ្ងាយតិចចុះខ្លាចដើរទៅដាច់វីដេអូបាទមួយនេះគិតជូន9ជាងបាទផឹកមិញយកវាជីសាកយកថតបន្ថែមជូនបងប្អូនអញ្ចឹងស្រឡាញ់ពេញចិត្តអាច inbox មកបានដូចគ្នាបាទអញ្ចឹង Corolla នេះនៅមាន4 5គ្រឿងដែរបាទអញ្ចឹងបងបងស្រឡាញ់មួយណាអាច inbox មកណាបាទលើកលែងតែសំណប់ចិត្តរបស់ខ្ញុំនេះគឺអត់តដាក់លក់ទេអាមួយនេះនៅប្រហែលជាមួយឆ្នាំអីទៀតបានដាក់លក់ជូនបងប្អូនបាទអាចមើលលេងលេងបានមួយនេះយកមើលជីវឹកវើនមួយរយៈសិនបាទចាំមើលត្រូវការបានសំណប់ចិត្តណាមួយផ្សេងទៀតបានយកមកចំនួនមួយនេះបាទ09បងមនុស្សអីកានេះតម្លៃ11ជាងមកគិតជូន11ជាងឯងតម្លៃល្អមែនតើលើបន្លែនេះទួចណាចឹងមកមកស្រឡាញ់អាចអញ្ជើញមកតម្លៃល្អបាទតម្លៃល្អហើយប៉ុណ្ណេះពីដើមឡើយគឺអត់មានប៉ុណ្ណឹងទេចឹងបងស្រឡាញ់កុំសូត្រណាហើយអត់ងាយមានទេតែទៅហើយគឺកម្រណាកម្រទិញបានទេណាសម្រាប់09នេះតោះចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងហើយមុខបាទចលៀសជាមួយនឹង Civic ដែរហេបាទអានេះ25000ជាងអានេះខ្ញុំគិតជូន11000ជាងឯងចឹងស្រឡាញ់មួយណាយកមួយហ្នឹងចុះតោះថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងណាអរគុណច្រើនបងប្អូនបាទសូមជម្រាបលា។